Okay, hello everyone. So today អ្នកនរនៅក្នុងថ្ងៃនេះខ្ញុំសូមលើកយកផ្លែឈើចំនួន10ទៀតមកធ្វើការបង្ហាញអញ្ចឹងយើងដូចជាយើងឃើញនៅក្នុងរូបភាពនឹងស្រាប់ហើយខ្ញុំដាក់តែប្រហែលទេក៏ប៉ុន្តែសរុបទៅវាមានទាំងអស់10អូខេឥឡូវមុននឹងចូលយើងសាកល្បងធ្វើ quiz លេងសិនថាតើយើងចេះផ្លែឈើប្រហែលយើងមើលរូបភាពទី1 Okay, what fruit is it តើនេះជាផ្លែឈើអីដែរ and picture number 2 picture number 3 4 5 6 and number 7 number 8 number 9 and last one number 10 Okay អញ្ចឹងយើងសាកពិនិត្យមើលនៅក្នុងចំណោមផ្លែឈើទាំង10ហ្នឹងតើមានផ្លែឈើចំនួនប្រមាណដែលយើងចេះហើយយើងស្គាល់ឈ្មោះវាជាភាសាអង់គ្លេសអូខេឥឡូវនេះយើងចូលដល់ answer key ចម្លើយរបស់វាហ្មងទៅជាមួយនឹងឈ្មោះវាជាភាសាខ្មែរនិងឈ្មោះវាជាភាសាអង់គ្លេសអូខេយើងមើល answer keys here so ផ្លែខ្នុរឬក៏ខ្នោជាភាសានិយាយthe word is jackfruit អូខេអញ្ចឹង jackfruit វាគឺជាផ្លែខ្នុរអញ្ចឹងយើងអាចរកបានច្រើនយើងឃើញមានសិនគ្រប់ទីកន្លែងនៅក្នុងប្រទេសកម្ពុជាយើងអូខេ and how about picture number 2 ផ្លែគូលែនអូខេអញ្ចឹងប្រហែលជាអ្នកខ្លះគាត់ចេះហើយអញ្ចឹងមើលthe word is lycheeអញ្ចឹងពាក្យហ្នឹងគឺបើខ្ញុំឆែកនៅក្នុងវចនានុក្រមទៅគឺសេញវាគឺបែបហ្នឹងអញ្ចឹងយើងអានថា lychee យើងអាចអានថា lychee ជាទូទៅដែលយើងអានតែពាក្យវាគឺ lychee អូខេយើងអាចឆែក YouTube ក៏យើងឃើញពាក្យហ្នឹងគេអានថា lychee ដែរអូខេអញ្ចឹងផ្លែកលែនគឺ lychee number 3 ទៀបបារាំងអញ្ចឹងទៀបបារាំង is soursop យើង sour គឺជូរ sop អូខេ soursop ហ្នឹងគឺទៀបបារាំងហ្នឹងអូខេOkay, look at number 4 ផ្លែទន្លាប់តើផ្លែទន្លាប់អ្នកណាដឹងអញ្ចឹង the word is persimmon អញ្ចឹងផ្លែទន្លាប់គឺ persimmon ហ្នឹងគឺផ្លែទន្លាប់ហើយ and number 5ផ្លែទឹកដោះគោឥឡូវហ្នឹងដូចជាកម្រសូវមានណាមានតែនៅតំបន់មួយចំនួនទេអញ្ចឹងយើងមើល the word is milk fruit អូខេអញ្ចឹងផ្លែទឹកដោះគោគឺ milk fruit number 6 durian easy ទេ durian គឺ durian អញ្ចឹង durian គឺ durian ហើយអូខេអូខេ number 7 ទៀបស្វិតតែតោះជាមួយទៀបហ្នឹងវាមានប្រភេទទៀបមួយទៀតគឺទៀបស្វិតហ្នឹងលក្ខណៈមួយរឹងមួយទៀតវាជ្រាយហើយងាយបកមួយទៀតវាពិបាកបកអញ្ចឹងណាគ្រាន់តែងាយបកហ្នឹងវាមើលទៅលក្ខណៈថាសាច់វាអត់សូវជាប់គ្នាប៉ុន្មានទេតែបើទៀបអានឹងហៅទៀបបាយដល់ពេលទៀបស្វិតសាច់វាស្វិតហើយសបកវាក៏ស្វិតដែរអញ្ចឹងណាអញ្ចឹងពាក្យទៀបស្វិតហ្នឹងគឺ sweet sop យើងអាចប្រើពាក្យថា sweet sop សំដៅទៅលើហ្នឹងឬក៏យើងប្រើពាក្យមួយទៀតក៏ sugar apple ក៏សំដៅទៅលើហ្នឹងដែរអញ្ចឹងអ្នកមួយចំនួនគាត់ហៅថា sugar apple ឬក៏ sweet sop ហើយយើងមានប្រភេទទៀបមួយទៀតដែលវារៀងប្រហែលជាពូជវាធំជាងហ្នឹងយើងអាចហៅថា custard appleអញ្ចឹងបើសិនជាយើងអាច search មើលបន្ថែមទៀតបើសិនជាអត់ច្បាស់អញ្ចឹងទៅជាមួយពាក្យទាំង3ហ្នឹងតែជាទូទៅយើងអានយើងយកពាក្យ sweet sop ហ្នឹងមួយទៅឬក៏ sugar apple ទៅហើយ custard apple ហ្នឹងគឺប្រភេទរៀងធំជាងនឹងអាចថាពូជរៀងធំអូខេអញ្ចឹងទៅស្វិតគឺ sweet sop ឬក៏ sugar apple ហើយ number 8ផ្លែមកុដអូខេអញ្ចឹងមកុដគឺ mangosteen ផ្លែមកុដហើយ number 9ផ្លែមៀន longan យើងអានថា longan ឬក៏ longan is okay វាអត់បញ្ហាទេ longan ឬក៏ longan ហើយចុងក្រោយផ្លែម្នាស់ងាយស្រួលទេគឺ pineapple អូខេ pineapple អញ្ចឹងសរុបសេចក្តីមកវិញតើតើជាមួយផ្លែឈើយើងមើលទាំង10ហ្នឹងតើយើងអាចចាំបានប៉ុណ្ណាឬក៏មានផ្លែឈើណាមួយដែលយើងមិនចេះបើសិនយើងចេះហើយវាមិនបញ្ហាទេតែបើសិនយើងអត់ចេះផ្លែឈើណាមួយយើងអាចមើលវាហើយស្ដាប់វាភាសាទៀតអញ្ចឹងណាហើយយើងអាច search មើលពីប្រវត្តិវាបាននៅក្នុង YouTube មានច្រើនមែនតើអូខេអញ្ចឹងតើជាមួយផ្លែឈើជាមានតែ10ហ្នឹងទេនៅក្នុងថ្ងៃហ្នឹងហើយនៅលើក្រោយទៀតខ្ញុំប្រហែលជាត្រូវដាក់ឲ្យច្រើនជាងហ្នឹងសរុបទាំងអស់ផ្លែឈើដែលផ្លែជាងហ្នឹងទៀតអូខេព្រោះយើងមានបន្តពេលខ្លះយើងចង់ដាក់ច្រើនហ្មងវាច្រើនពេកអញ្ចឹងខ្ញុំសម្រាប់ថាដាក់ម្ដងបន្តិចអូខេអញ្ចឹងអរគុណច្រើនមានតែប៉ុណ្្នេះទេក្នុងវីដេអូហ្នឹង See you in the next video thank you